សកម្មភាពរត់ពន្ធឈូងខុសច្បាប់តាមច្រកអន្តរជាតិមិនចៃទៅកាន់ប្រទេសវៀតណាមគ្មានការទប់ស្កាត់ សេចក្តីរាយការណ៍បានឲ្យដឹងថាមួយរយៈចុងក្រោយនេះគាត់សម្គាល់ឃើញក្រុមឈ្មួញសម្រុកដឹកជញ្ជូនស្យូងចេញពីខេត្តនានាយកមកស្តុកទុកនៅភូមិត្រពាំងចោខុំអញ្ចើមស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំរួចបន្តដឹកចេញទៅកាន់ប្រទេសវៀតណាមតាមច្រកអន្តរជាតិមិនចៃនៅពេលយប់យ៉ាងរលូនគ្មានមន្ត្រីជំនាញឬសមត្ថកិច្ចណាម្នាក់ចាត់វិធានការទប់ស្កាត់និងបង្ក្រាបឡើយហើយករណីនេះត្រូវបានមហាជនដាក់ការសង្ស័យថា អាចមានការខុបខិតគ្នាជាប្រព័ន្ធបើក្តីឲ្យក្រុមឈ្មួញនាំចិញ្ចាចធ្នូទទួលបានផលប្រយោជន៍ក៏មិនដឹងជាក់ស្ដែងចាប់តាំងពីថ្ងៃទី1ដល់ថ្ងៃទី5ខែមេសាឆ្នាំ2023មហាជនបានកត់សម្គាល់ឃើញឈ្មោះច័ន្ទរស្មីដែលល្បីថាជាជើងខ្លាំងខាងរត់ការដឹកជញ្ជូនធ្យូងខុសច្បាប់យកទៅលក់នៅប្រទេសវៀតណាមតាមច្រកអន្តរជាតិមិនចៃបានចេញមុខរត់ការដែលតាមប្រភពក្នុងមួយរថយន្តក្រុមឈ្មួញត្រូវ ចំណាយអស់1លាន20ម៉ឺនរៀលទៅ2លានរៀលហើយសកម្មភាពនាំចេញធ្យូងគឺផ្ដើមឡើងចាប់ពីម៉ោង11នាទីយប់រហូតដល់ម៉ោង7:00នាទីព្រឹកមានការលើកឡើងថាតើលោកវ៉ាន់ពិសិដ្ឋប្រធានស្នាក់ការច្រកអន្តរជាតិមិនចៃនៃប៉ុស្តិ៍នគរបាលអន្តរប្រវេសន៍ច្រកអន្តរជាតិមិនចៃព្រមទាំងលោកប្រធានការិយាល័យគយនិងរដ្ឋកោច្រកអន្តរជាតិមិនចៃនាំគ្នាដេកលក់ឬក៏មិនដឹងទើបមិនឃើញពី សកម្មភាពក្រុមឈ្មួញដឹកជញ្ជូនស្យូងចេញទៅប្រទេសវៀតណាមយ៉ាងដូចនេះចំណែកលោករតចន្ទាមេភិអឹមខេត្តត្បូងឃ្មុំមិនទាន់មានចំណាត់ការបង្ក្រាបនៅឡើយទេជាពិសេសកម្លាំងអាវុធហត្ថលើផ្ទៃប្រទេសលោកលីបុកសិតមន្ត្រីជំនាញគ្រប់ស្ថាប័នពាក់ព័ន្ធតាមដងផ្លូវនិងសមត្ថកិច្ចនៅច្រកទ្វារអន្តរជាតិមិនចៃបានរក្សាភាពស្ងៀមស្ងាត់ខណៈក្រុមឈ្មួញបានប្រើប្រាស់រថយន្តសំយងកែច្នៃនិងរថយន្តកែច្នៃជាច្រើន ប្រភេទទៀតដឹកជញ្ជូនស្យូងចេញទៅប្រទេសវៀតណាមក្នុងមួយយប់ជាច្រើនគ្រឿងតែមិនឃើញលោកវ៉ាន់ពិសិដ្ឋប្រធានស្នាក់ការច្រកទ្វារអន្តរជាតិមិនចៃនិងនាយប៉ុស្តិ៍នគរបាលច្រកទ្វារអន្តរជាតិមិនចៃចាត់វិធានការទប់ស្កាត់សកម្មភាពដឹកជញ្ជូនស្យូងឆ្លងដែនខុសច្បាប់នេះឡើយមានការអំពាវនាវដល់អាយឧត្តមជាសមេធិអភិបាលខេត្តព្រៃវែងនិងអាយឧត្តមជាម្ចាស់សុភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំគួរពិនិត្យពីភាពអសកម្ម
pon xung co chbap tam tro prom dan antra chiet mun chai ni phong pro vie chiet dam chom dai bandal oy mien ka vinih antrai dol prai chue yang thun thngo bomphot lok chan rasmay ko doch chea lok van pisat prathean snaka tro thvi antra chiet mun chai nang nei poh nokor bal antao praveh tro thvi antra chiet mun chai man aich svai ro ka bomphlu ban te kot trom thngai ti 7 khai mesa chnam 2023 ni pro pom mien lech torasap Power Plus. Power to win.